ចាសូមស្វាគមន៍ប្រិយមិត្តរបស់ Monkey Food ទាំងអស់គ្នាចាថ្ងៃនេះខ្ញុំនឹងបង្ហាញជូនបងប្អូនទស្សនាពីរបៀបធ្វើនំបញ្ចុកស្រស់ទឹកស៊ុបចាឬក៏យើងហៅថានំបញ្ចុកយួនក៏បានដែរបងប្អូនចាអញ្ចឹងសូមជួយបងប្អូនមកទស្សនាទាំងអស់គ្នាចាបងប្អូនយើងមកមើលគ្រឿងផ្សំចានំបញ្ចុកយួនរបស់យើងគឺមានគ្រឿងផ្សំច្រើនបន្តិចចានេះគឺនំបញ្ចុកបងប្អូនគឺខ្ញុំប្រើនំបញ្ចុកចំនួន2គីឡូចាបន្ទាប់មកគឺសាច់គឺក្នុងនោះខ្ញុំប្រើត្រីរ៉ស់ចំនួន1ហើយនឹងឆ្អឹងស៊ុបបងប្អូនចាគឺឆ្អឹងជ្រូកបន្ទាប់មកគឺជើងមាន់ចាបន្ទាប់មកគឺប្រហិតចានេះគឺប្រហិតត្រីស្លាតដែលខ្ញុំបានចៀនទុករួចហើយចាបន្ទាប់មកទៀតគឺតៅកនេះគឺផ្សិតចំបើងចានេះគឺមឹកក្រៀមហើយនឹងបង្គាក្រៀមចាខ្ទឹមសចិញ្ច្រាំអំពិលទុំចានេះគឺឈាមជ្រូកបងប្អូនចាហើយបន្ទាប់មកគឺដុំស៊ុបខ្នុរចានេះគឺកាពិចាបន្ទាប់មកគឺប្រេងខ្យងប្រេងឆាទឹកត្រីអូចាបងប្អូននេះគឺ logo របស់ Monkey Food ណាចាចាំតមកគឺស្ករសអំបិលប៊ីចេងចាបងប្អូនផ្នែកបន្លែគឺខ្ញុំប្រើត្រយូងចេកចំនួន1ផ្លែចាបន្តមកគឺម្ជូរក្រូចឆ្មាចានេះគឺខ្ទឹមបារាំងចាក្នុងនេះគឺខ្ញុំប្រើគល់ស្លឹកគ្រៃហើយនិងស្លឹកគ្រៃសម្រាប់ដាក់ក្នុងទឹកស៊ុបហើយនេះគឺខ្ជាយក៏យើងត្រូវការយកវាមកដាក់ក្នុងទឹកស៊ុបដែរបងប្អូនដើម្បីឲ្យទឹកស៊ុបយើងឈ្ងុយចាបន្តមកគឺជីនឹងវងកញ្ឆែតពោតបារាំងត្រកួនស្លឹកកញ្ឆាយផ្កាកញ្ឆាយបងប្អូនហើយនឹងសណ្តែកបណ្ដោះចាមានម្ទេសបងប្អូនហើយបន្តទៅគឺប្រើស្ពៃជ្រក់បងប្អូនចាគឺជ្រក់ស្ពៃចាបងប្អូនបន្លែច្រើនបន្តិចនំបញ្ចុកស្រស់របស់យើងចាឥឡូវបងប្អូនយើងចាប់ផ្ដើមធ្វើណាដំបូងយើងយកគល់ស្លឹកគ្រៃហ្នឹងមកហាន់បងប្អូនចាគល់ស្លឹកគ្រៃហើយនឹងខ្ជាយយើងហាន់វាដើម្បីយើងទុកយកទៅបំពងជាមួយនឹងឆ្អឹងស៊ុបរបស់យើងចាឥឡូវយើងចាប់ដើមបំពងណាបងប្អូនយើងចាក់ប្រេងឆាដើម្បីបំពងខ្ទឹមសខ្ជាយហើយនឹងគល់ស្លឹកគ្រៃយើងបំពងឲ្យឈ្ងុយដើម្បីដាក់ឆ្អឹងស៊ុបចូលចាគឺខ្ញុំប្រើខ្ជាយហើយនឹងគល់ស្លឹកគ្រៃបងប្អូនដើម្បីឲ្យទឹកស៊ុបរបស់យើងមានជាតិឈ្ងុយមានក្លិនឈ្ងុយចាយើងបន្ទាប់ពីយើងកូរឈ្ងុយហើយយើងចាក់ឆ្អឹងស៊ុបចូលបងប្អូនចាយើងកូរឲ្យឈ្ងុយជាមួយនឹងគ្រឿងហ្នឹងទៅបងប្អូនយើងដើម្បីកាត់ចម្អាបឆ្អឹងស៊ុបហ្នឹងបងប្អូនចាយើងបន្ថែមគ្រឿងទៅក្នុងឆ្អឹងស៊ុបនឹងតែម្ដងទៅណាបងប្អូនដើម្បីឲ្យវាចូលជាតិគ្នាចាខ្ញុំចាក់ប្រេងខ្យងបន្តិចចូលទៅចាបន្តមកគឺទឹកត្រីបងប្អូនចាបងប្អូនលៃទៅតាមបរិមាណទឹកស៊ុបរបស់យើងទៅណាបងប្អូនការថែមគ្រឿងក្រៅហ្នឹងគឺមានប្រេងខ្យងទឹកត្រីអំបិលប៊ីចេងស្ករសចាបន្តមកគឺយើងថែមបង្គាក្រៀមនិងមឹកក្រៀមចូលឆាចូលគ្នាតែម្ដងទៅណាបងប្អូនដើម្បីយើងយកទៅរំងាស់ជាមួយនឹងទឹកស៊ុបច
ចានេះគឺទឹកដែលយើងកំពុងតែដាំពុះបងប្អូនយើងចាក់ចូលយើងចាក់ឆ្អឹងស៊ុបដែលយើងឆានឹងចូលក្នុងទឹកនឹងតែម្ដងចាខ្ញុំដាក់ដុំស៊ុបខ្នុរមួយដុំថែមពីលើទៀតបងប្អូនចាយើងទុករងាស់វាទៅណាបងប្អូនយើងរងាស់ឆ្អឹងស៊ុបចោលហើយយើងមកធ្វើគ្រឿងយើងបន្តទៅទៀតចាខ្ញុំចាក់ប្រេងឆាដើម្បីចៀនតើកណាបងប្អូនចាតើកនេះគឺខ្ញុំប្រើតើក3ដុំមកបងប្អូនចូលចិត្តបងប្អូនដាក់ច្រើននេះឆ្ងាញ់តើកយើងចៀនឲ្យវាត្រឡប់ជាមួយនឹងខ្លាញ់ឲ្យបានឆ្អិនទៅណាតើកបងប្អូនចាចំពោះកាពិក៏អញ្ចឹងដែរបងប្អូនខ្ញុំចៀនខ្ញុំយកកាពិមកចៀនដើម្បីឲ្យវាឈ្ងុយបន្តិចនៅពេលដែលយើងទុកធ្វើទឹកជ្រលក់ណាបងប្អូនយើងកុំដាក់ឆៅកាលណាដាក់ឆៅវាអត់សូវឈ្ងុយអញ្ចឹងយើងចៀនវាទៅចាបន្តមកទៀតគឺខ្ញុំដាំទឹកដើម្បីស្រុះជើងមាន់ណាបងប្អូនចាជើងមាន់នេះយើងស្រុះវាបន្តិចទៅដើម្បីយើងយកទៅបង់ជាមួយនឹងទឹកស៊ុបដើម្បីកុំឲ្យវាធំឆ្អាបនៅក្នុងទឹកស៊ុបយើងណាបងប្អូនចាខ្ញុំស្រស់ជើងមាន់ក៏ខ្ញុំស្រស់ត្រីក៏ខ្ញុំស្រស់ដែរបងប្អូនចាយើងស្រស់វាទាំងអស់ទៅណាដើម្បីយើងយកទៅបង់ចូលជាមួយនឹងទឹកស៊ុបដើម្បីឲ្យទឹកស៊ុបរបស់យើងនឹងវាមានជាតិយើងស្រស់វាចឹងទៅដើម្បីកុំឲ្យវាឆ្អាបទៅក្នុងទឹកស៊ុបយើងណាបងប្អូនចាឈាមអីគឺខ្ញុំស្រស់ទាំងអស់ណាបងប្អូនឈាមនឹងស្រស់ឲ្យឆ្អិនតែម្ដងណាបងប្អូនចានេះគឺត្រីដែលយើងបានស្រស់អំបាញ់មិញហ្នឹងគឺយើងយកមកស្ងោរដាក់លាយជាមួយនឹងឆ្អឹងជ្រូកទៅណាបងប្អូនជាមួយនឹងឆ្អឹងស៊ុបយើងចាជើងមាន់ក៏អញ្ចឹងដែរយើងដាក់ស្ងោរជាមួយនឹងគ្នាតែម្ដងណាដើម្បីឲ្យវាចេញជាតិនៅក្នុងទឹកស៊ុបរបស់យើងចាបន្តមកគឺខ្ញុំដាក់ស្លឹកគ្រៃបងប្អូនដាក់ស្លឹកគ្រៃចូលដើម្បីឲ្យទឹកស៊ុបយើងនឹងមានរសជាតិឈ្ងុយមានក្លិនឈ្ងុយចាយើងរងាស់វាចោលឲ្យឆ្អិនទៅណាបងប្អូនចាំតមកយើងកាត់ប្រហិតត្រីស្លាតទៅកោហើយនឹងឈាមជាចំណិតតូចៗឲ្យហើយទៅណាបងប្អូនចានេះគឺបន្លែចាខ្ញុំហាន់រួចហើយបងប្អូនបន្លែទឹកគួនអីហ្នឹងគឺខ្ញុំហាន់ទូចខ្លីៗឲ្យហើយទៅណាបងប្អូនចាជ្រក់ស្ពៃក៏អញ្ចឹងបងប្អូនយើងកាត់វាឲ្យតូចៗឲ្យហើយទៅដើម្បីយើងទុកយកទៅដាក់ចូលគ្នាចាទៅយកចេកក៏អញ្ចឹងដែរបងប្អូនយើងហាន់វាដាក់ចូលក្នុងទឹកក្រូចឆ្មាដើម្បីកុំឲ្យវាខ្មៅចាយើងទុកស្រស់ចាឥឡូវទឹកស៊ុបយើងពុះឲ្យបងប្អូនចានេះគឺកាពិបងប្អូនយើងសម្រាប់ធ្វើទឹកជ្រលក់យើងយកទឹកស៊ុបដាក់ចូលក្នុងកាពិហើយនឹងម្ជូរអំពិលឲ្យហើយទៅបងប្អូនចាសិតទៅជាទឹកជ្រលក់ដែលយើងត្រូវប្រើបងប្អូនបើយើងបងប្អូនមិនចង់ប្រើទឹកម្ជូរអំពិលក៏បានបងប្អូនអាចប្រើជាក្រូចឆ្មាក៏បានដែរចានំជុកយួនសំខាន់ណាបងប្អូនទឹកកាពិណាបងប្អូនកូរទឹកកាពិឲ្យឈ្ងុយដាក់លីម្ទេសលីអីចឹងទៅទឹកកាពិសំខាន់ណាចាបងប្អូនត្រីយើងស្ងោរមិញហ្នឹងគឺឆ្អិនណាអញ្ចឹងយើងស្រង់វាមកបេះជាដុំៗហើយទៅបងប្អូនចាជើងមាន់អីហ្នឹងក៏យើងស្រង់ចេញមកពីក្នុងទឹកស៊ុបយើងដែរបងប្អូនចាយើងស្រង់កន្លែងនេះយើងស្រង់នេះចេញបងប្អូនយើងស្រង់ពេលស៊ុបយើងឆ្អិនយើងស្រង់សក្តិចេញចាផ្សិតចំបើងបងប្អូនស្រស់វាឆ្អិនទៅហើយទៅណាចាបងប្អូននេះគឺជាបន្លែនិងសាច់ដែលយើងបានធ្វើរួចរាល់ហើយបងប្អូន
ចាឥឡូវយើងអូខេហើយបងប្អូនគ្រឿងក្រៅយើងបានធ្វើរួចរាល់អស់ហើយយើងចាប់ផ្ដើមញ៉ាំមកបងប្អូនចាបន្លែដែលយើងបានហាន់ហើយហ្នឹងគឺយើងចាប់ផ្ដើមស្រុះណាបងប្អូនបន្លែនំបញ្ចុកស្រុះហ្នឹងគឺមានថាយើងមិនយកបន្លែទៅស្រុះចាយើងដាក់ស្រុះបងប្អូនចូលចិត្តបន្លែអីបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តទៅយើងស្រុះបន្ទាប់មកយើងដាក់នំបញ្ចុកចូលបងប្អូនកន្លែងនេះបើបងប្អូននំបញ្ចុកបងប្អូនអាចយកទៅស្រុះទៀតក៏បានដែរបងប្អូនប៉ុន្តែខ្ញុំអត់ស្រុះដោយសារគិតថាស្រុះទៅវាដាច់ទេបងប្អូនវាផុយដាច់ទេពេលអញ្ចឹងខ្ញុំជឿស្រុះចាយើងដាក់សាច់របស់យើងឲ្យគ្រប់គ្រឿងទៅណាបងប្អូនជ្រក់ស្ពៃអីហ្នឹងយើងដាក់ទៅចាកុំភ្លេចរឿងម្ទេសបងប្អូនអូខេយើងស្រោចទឹកស៊ុបរបស់យើងពីលើមកចានេះទឹកកាពិបងប្អូនបើបងប្អូនមិនចូលចិត្តដាក់ចូលក្នុងជាមួយគ្នាក៏បានដែរបងប្អូនអាចដាក់កូនចានបងប្អូនអាចដាក់កូនចានទុកជ្រលក់ជាមួយនឹងសាច់វាក៏បានដែរបងប្អូនចាអូខេនំចុកស្រស់របស់យើងគឺថាមានរសជាតិឆ្ងាញ់ណាបងប្អូននំបញ្ចុកស្រស់ទឹកស៊ុបឬក៏ហៅថានំបញ្ចុកយួនក៏បានដែរបងប្អូនគឺថាមានរសជាតិឆ្ងាញ់ប្លែកបងប្អូនពេលទំនេរបងប្អូនសាកល្បងធ្វើនំបញ្ចុកស្រស់គឺថាមានរសជាតិប្លែកបងប្អូនចាឥឡូវយើងចាប់ដើមភ្លក់បងប្អូនចាសូមអរគុណបងប្អូនសូមបងប្អូនកុំភ្លេចជួយ Subscribe ម្នាក់មួយផងណាហើយក៏សូមជួយ Share ឬក៏ Comment ដើម្បីជាការចែករំលែកដល់បងប្អូនដទៃទៀតដែលមិនទាន់បានទស្សនាហើយក៏សូមអរគុណដល់បងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់យើងខ្ញុំសូមជូនពរបងប្អូនជួបប្រទះតែនឹងសុភមង្គលព្រមទាំងមានសុខភាពល្អគ្រប់ក្រុមគ្រួសារចាសូមអរគុណសូមជម្រាបលា